ញ្ចឹងមួយចូល3ខាំ ផ ជាង ណែចង់បានបកងអូ 2គីឡូហើយ1គីឡូជាងទាំងអស់2គីឡូ អូញ៉ាំតែមួយឆ្អែតអា 2គីឡូទៅទៅហ្នឹងហ្នឹងហ្នឹង សួស្តីបងប្អូនទាំងគ្នាចាបងប្អូនទាំងគ្នាញ៉ាំញ៉ាំមកដល់ទៀតហើយចាថ្ងៃនេះផងដែរចាមុខម្ហូបរបស់ខ្ញុំហ្នឹងគឺបបរបង្កងបងប្អូនទាំងគ្នាចានេះគឺជារូបភាពតែខ្ញុំធ្វើបបរបង្កងឆ្អិនហើយចឹងណាបងប្អូនទាំងគ្នាចាទៅទៅមើលពិធីធ្វើបបរបង្កងជាមួយខ្ញុំទាំងអស់គ្នាចាជាដំបូងខ្ញុំត្រូវឲ្យបំពងខ្ទឹមសិនចាខ្ញុំដាក់ប្រេងឲ្យក្តៅជាមួយខ្ទះចឹងចឹងណាបងប្អូនហើយបន្ទាប់មក ខ្ញុំយកខ្ទឹមសមកដាក់ចារំលីងឲ្យឡើងក្រៀមសិនចាលេងទៅលេងមកចឹងណាបងប្អូនឲ្យខ្ទឹមរបស់យើងឡើងក្រៀមហើយបន្ទាប់មកទៀតគឺខ្ញុំដួសអាសាច់ខ្ទឹមហ្នឹងចាទុកមួយឡែកសិនចាទុកដាក់មួយបបរញ៉ាំហើយទុកមួយចំណែកសម្រាប់អឺលំលីងជាមួយនឹង Happy ជាមួយនឹងអង្ករចាអង្ករហ្នឹងផងដែរចំនួនកាច់កំប៉ុងនេះបងប្អូនអ្នកគ្នា ចាដោយសារមានគ្នាចំនួន4នាក់អញ្ចឹងគឺដាក់តែប៉ុណ្្នឹងទេចាប៉ុណ្ណឹងក៏ញ៉ាំអត់អស់ដែរចាគ្នា4នាក់ចាបន្ទាប់ពីលីងឡើងឈ្ងុយហើយខ្ញុំចាប់ដើមដាក់គ្រឿងចូលចាមានអំបិលស្ករប៊ីចេងអីចឹងទៅបងប្អូនអ្នកគ្នាហើយបន្ទាប់មកខ្ញុំដាក់ទឹកត្រីចារសជាតិប្រៃផ្អែមតាមដែលយើងចង់បានចឹងណាបងប្អូនអ្នកគ្នាចាបន្ទាប់មកគឺខ្ញុំរំលីងអង្ករយើងហ្នឹងឲ្យឡើងឈ្ងុយចាហើយនឹងស្ងួតគ្រឿងផងដែរបន្ទាប់ពីលីងស្ងួតហើយចាបានខ្ញុំចាប់ផ្ដើមចាយកមកដាក់ចូលជាមួយនឹងទឹកពុះតែម្ដងដែលយើងដាំចាសម្រាប់ទុកធ្វើបបរហ្នឹងចាបងប្អូនអ្នកគ្នា ចាទឹកហ្នឹងផងដែរចំនួន2ចានគោមតូចទេបងប្អូនអ្នកគ្នាចាហើយខ្ញុំដាក់អង្គចូលចាមុនសិនដើម្បីរំងាស់អង្គយើងឲ្យរាងរីកបន្តិចបាទខ្ញុំចាប់ផ្ដើមយកបង្កងមកដាក់បងប្អូនអ្នកគ្នាចានេះគឺជាបង្កងទន្លេគឺខ្ញុំដាក់ចំនួន2បង្កងចាហើយចំណែកអឺបបរនឹងផងដែរគឺខ្ញុំធ្វើបបរខួបង្កងបងប្អូនអ្នកគ្នាហើយខ្ញុំបានឆ្កឹះខួហ្នឹងចានេះបងប្អូនបានប៉ុណ្្នឹងឯងគឺខួល្អមែនតែនចាយកទៅដាក់ខាងលើវិញអញ្ចឹងណាបងប្អូនអ្នកគ្នា ចាហើយបន្ទាប់មកគឺទុកឲ្យបបរយើងពុះល្មមទៅគឺអាចញ៉ាំបានហើយបងប្អូនអ្នកគ្នាដោយសារអឺបង្កងយើងអត់រំងាស់យូរទេបងប្អូនអ្នកគ្នាបើសិនជាយើងរំងាស់យូរក៏អត់ឆ្ងាញ់ដែរបងប្អូនចាដាក់តែ3 4នាទីគឺឆ្អិនហើយដោយសារខ្ញុំកាត់កង់តូចតូចអញ្ចឹងណាបងប្អូនចាបន្ទាប់មកគឺបបរខ្ញុំឆ្អិនហើយបងប្អូនចាគឺខ្ញុំអាចដួសយកទៅឲ្យម៉ាគាត់ពិសាអញ្ចឹងណាបងប្អូនអ្នកគ្នា ចាគឺសាច់ណែនល្អហើយសាច់ស្រួយទៀតផងបងប្អូនចាបង្កងអឺទន្លេខាងកំពង់ចាមបងប្អូនអ្នកគ្នាចាបន្ទាប់មកគ្រឿងដែលយើងដាក់ជាមួយនឹងចាគឺមានជីរណាជាមួយនឹងជីវ៉ាន់ស៊ុយផងដែរបងប្អូនចាគឺដាក់ច្រើនពេលណាគឺឆ្ងាញ់ពេលហ្នឹងហើយឡើងឈ្ងុយទៀតផងហើយបន្ទាប់មកខ្ញុំដាក់ខ្ទឹមបំពងចាខ្ទឹមបំពងចាបន្តិចមកហើយនឹងលាយជាមួយនឹងម្រេចតិចមកហើយនឹងសៀង ចាគឺមានប្រទេសដែរតែខ្លាចម៉ាគាត់ពិសាទកើតអញ្ចឹងបបរបង្ករបស់ខ្ញុំគឺរួចរាល់ហើយបងប្អូនអ្នកគ្នាចាចេញពិសាជាមួយខ្ញុំទាំងអស់គ្នាចាអរគុណបបរបង្កងរបស់ខ្ញុំគឺបានឆ្អិនហើយចាបងប្អូនអ្នកគ្នាជួបជាមួយនឹងវីដេអូខ្ញុំក្រោយៗទៀតចាអរគុណ។